ចិត្តចូលមកដល់ពេលប្រឡង diploma ហើយចង់ដឹងថាចេញមេរៀនអីខ្លះអត់នេះហាគឺ admin រកបានគឺមេរៀនខ្លះខ្លះដែលចេញឆ្នាំឆ្នាំមុនហើយកុំឲ្យថា admin លំអៀងចេញតែមេរៀនថ្នាក់ទី12ពេកឥឡូវមកស្គាល់មេរៀនគណិតវិទ្យាសម្រាប់ចេញពេល diploma ម្ដងទី1នោះគឺចម្ងាយរវាងពីរចំណុចអញ្ចឹងពេលរៀនដល់មេរៀនហ្នឹងគួរតែរៀនធ្វើលំហាត់គណិតមេរៀនហ្នឹងឲ្យច្រើនហើយស្រង់រូបមន្តស្រង់អីចេញមកហ្នឹងហើយតបមកទៀតដែរយើងក៏មានប្របាបដែររៀនប៉ះមេរៀនប្របាបគឺដឹងតែចេញហ្មងចឹងហើយអាសាមើលប្របាបតិចទៅយ៉ាងហោចណាស់ក៏មួយលំហាត់ដែរបន្តមកទៀតគឺសម័យកាលដេក្រេទី1សម័យកាលដេក្រេទី1ភាគច្រើនក៏គេចេញដែរណាមើលផងនៅមានកន្សោមពេជ្រកណិតទៀតណាកន្សោមពេជ្រកណិតក៏ចេញដែរហើយបកស្រាយទ្រឹស្ដីបទពីតាកទៅរៀនទៅសេរៀនដោះស្រាយទ្រឹស្ដីបទហ្នឹងណាគឺរៀនធ្វើមកអត់ខាទេដឹងតបឹបបឹបហ្មងនៅមានសម័យកាលនៃបន្ទាត់ទៀតណាកុំភ្លេចទេវិសម័យកាលនៃក្រេទី1ក៏មានដែរស្រង់រូបមន្តចេញមកអស់ឲ្យប្រឹងធ្វើលំហាត់ដូច admin និយាយចឹងមេរៀនគណិតណាគឺតលតែយើងយកមកធ្វើតលតែយើងចាំរូបមន្តហើយយើងស្រង់រូបមន្តចេញហើយយកមកធ្វើនៅក្នុងលំហាត់នីមួយៗទៅយើងឆាប់ចេះហើយឆាប់ចាំចឹងហើយព្យាយាមណាមានណាគេដឹងថាត្រូវចេញអីទៀតអត់ចឹងកុំភ្លេច comment ក្នុង comment section ណាហើយកុំភ្លេច follow for more.